ជនសង្ស័យវ័យក្មេង5នាក់ដែលជាមុខសញ្ញាគាត់ផ្ទះប្រជាពលរដ្ឋដល់សកម្មត្រូវបានក្រុមបង្ការបង្ក្រាបនៃស្នងការរដ្ឋាភិបាលនគរបាលខេត្តបាត់ដំបងគាត់ខ្លួននឹងបញ្ជូនឡើងតុលាការនាព្រឹកថ្ងៃទី25វិច្ឆិកាឆ្នាំ2025នេះ លោកឈឿងកំសុងមេក្រុមបង្ការបង្ក្រាបនៃស្នងការរដ្ឋាភិបាលខេត្តបាត់ដំបងបានឲ្យដឹងថាជនសង្ស័យទាំង5នាក់ត្រូវបានឃាត់ខ្លួនកាលពីថ្ងៃទី21វិច្ឆិកាម្សិលមិញនៅចំណុចផ្ទះមាត់ប្រឡាយស្ថិតក្នុងភូមិវត្តលៀបសង្កាត់ចំការសំរោងក្រុងបាត់ដំបងជនសង្ស័យទី1គឺឈ្មោះប្រមឯកវចនៈភេទប្រុសអាយុ16ឆ្នាំរស់នៅភូមិ21សង្កាត់ស្វាយប៉ោក្រុងបាត់ដំបង ទី2វ៉ាន់ដេស្មីភេទប្រុសអាយុ15ឆ្នាំរស់នៅភូមិអវត្តរំដួលសង្កាត់ចំការសំរោងក្រុងបាត់ដំបងទី3ណាប៊ូនីភេទប្រុសអាយុ15ឆ្នាំទី4ខុតរស្មីភេទប្រុសអាយុ15ឆ្នាំរស់នៅភូមិវត្តលៀបសង្កាត់ចំការសំរោងក្រុងបាត់ដំបងនិងទី5ឈ្មោះបានកំហេងភេទប្រុសអាយុ13ឆ្នាំបើយោងតាមចម្លើយសារភាពពីសំណាក់ជនសង្ស័យទាំង5នាក់កំពុងជំនាញព្រមត្តនកម្រិតស្រាលបានសម្រេចបញ្ជូនខ្លួនឡើងទៅកាន់តុលាការនាព្រឹកនេះ